ខ្ញុំឃើញវាច្រើនអ៊ំអ៊ំចាស់ចាស់តែនៅពេលដែលយើងមើលរឿងប្រភេទ anime ក៏តែតែគិតថាអានេះបណ្ណានៅមើលតុក្កតាដូចគុនក្មេងប៉ុន្តែក៏អត់ទាន់ដឹងថាសាច់រឿង anime ហ្នឹងគឺចង់ស៊ីជម្រៅជាងសាច់រឿងពិតសាច់រឿងប្រភេទ anime វាមានបែបជាសងព្រេងស្នេហាឬគ្រួសារអីវាមានតែគាត់តែតែគិតថាអ្នកមើល anime ហ្នឹងសុទ្ធតែកូនក្មេងទាំងអស់ប៉ុន្តែក៏អត់ទាន់ដឹងចរិតពិតអ្នកមើល anime ឬគាត់ភាគច្រើនអត់សូវចេះមាត់កនិយាយច្រើនអីទេឬគាត់ introvert ហើយក៏បកកែ in ច្រើនដែរនៅពេលដែលគាត់ចេញក្រៅម្ដងម្ដងគាត់តែងតែ in in អ្នកដែលជុំវិញខ្លួនទាំងអស់ហើយមនុស្សគាត់ក៏អត់សូវចេះនិយាយរកណាគេមុនដែរតើគេនិយាយរកគាត់ទៅគាត់និយាយរកគេហើយមនុស្សគាត់ in ច្រើនណាស់ណានៅពេលដែលគាត់ទៅទិញអីម្ដងម្ដងបើសិនជាមនុស្សច្រើនណាគាត់សុខចិត្តគាត់អត់ចូលទិញទេគាត់សុខចិត្តគាត់ទៅទិញអីផ្សេងហើយបើថាក្នុងទូរស័ព្ទគាត់វិញគ្មានរូបសង្សារគ្មានរូបខ្លួនឯងទេសិតរូប anime ទាំងអស់ហើយបើថាសាច់រឿងពិតអីគឺគ្មានទេគាត់មើលគ្មានចូលភ្នែកទេតែបើរឿង anime វិញគាត់ចាប់រឿងហ្នឹងហើយគាត់សុខចិត្តគាត់ទៅដើរមើលផ្សេងបើថាអត់រឿងសោះគាត់សុខចិត្តអត់មើលរឿងអីផ្សេងទាំងអស់គាត់សុខចិត្តគាត់ចូល TikTok ហើយអូ TikTok ថហើយបើថាសង្សារវិញហើយគឺចប់ហ្មងអត់សូវចេះញ៉ាយគេច្រឡំពេលខ្លះតើតគេញ៉ាយគាត់ទៅគាត់ព្រមមកថាគាត់ទៅញ៉ាយគេគឺអត់សមហ្មងគាត់សុខចិត្តគាត់នៅម្នាក់ឯងនិយាយទៅមនុស្សគាត់អត់សូវចេះមាត់កច្រើនទេមាត់កតែជាមួយមិត្តភក្តិដែលជិតស្និទ្ធអីទេតែបើអត់ស្និទ្ធវិញសូម្បីតែម៉ាត់ក៏មិននិយាយមាត់ដែរបើគេមិននិយាយរកគាត់ហើយមនុស្សគាត់ក៏អត់សូវចេះទ្រាំគេដែរតែបើរឿងសង្សារវិញគឺអត់ចេះលួងច្រឡំអត់ចេះលួងនឹងដោយសារតែគាត់ in មកខ្លួនឯងនៅពេលដែលលួង